The kia nít chia the kia pê là dương chụp tè với sắp đa môn như ban là lực the kia pê là dương chân bịp tè pê là dương chụp tè sunat là dương sâu tha bismillah wa lajna wa bismillah kharajna wa ala Allah rabbina tawakkalna bismillah wa lajna wa bismillah kharajna wa ala Allah rabbina tawakkalna bismillah wa lajna wa bismillah kharajna وعلى الله ربنا توكلنا اتناي بابي كي داي نيم ربا الله يم بان شوب تيه مني تا يم شوب تيه داي بلك شمو الله هاي داي نيم ربا الله يم بان شين بي تيه هاي لو الله جي مچا با يم كي يم كن اي بي كن بي تي شمو الله سبحانه وتعالى مني تا يم توكل تي شمو الله سبحانه وتعالى ن كروب ستان كيب تي غامن تا بي ري يم شين بي تيه ري بي ري يم نوي كنو تيه نو تي رو الله جي نا داي يم كن بي ដល់ល្អបំផុតឥឡូវមានសមត្ថភាពក្នុងការថែរក្សាយើងគ្រួសារយើងផ្ទះសម្បត្តិរបស់យើងទាំងអស់សូម្បីតែយើងខ្លួនឯងក៏មិនមានសមត្ថភាពការពារដូចអល់ឡោះដែរព្រោះយើងខ្សោយជាងយើងត្រូវការអល់ឡោះសុផាណូតាឡានៅពេលដែលបុគ្គលម្នាក់ក៏សូត្រតិគិតនឹងមានរំលឹកនៅក្នុងអតីតថានៅពេលដែលបុគ្គលម្នាក់ក៏រំលឹកឈ្មោះអល់ឡោះសុផាណូតាឡាឡានៅពេលដែលគាត់ជួបផ្ទះពេលនោះសៃតានក៏ថាគាត់និយាយថាឡាមាប៊ីតាឡាគុំមានន័យថាពូអ្ន
ហើយដេកនៅក្នុងផ្ទះនឹងជាមួយគាត់ហើយពេលគាត់ទទួលទានអាហារសៃតាននឹងគឺហូបអាហារនឹងជាមួយគាត់ប៉ុន្តែបើគាត់សូត្របិស្មិលឡាហ៍នៅពេលគាត់ចូលផ្ទះចឹងសៃតានវានិយាយថាយើងឡើងមានកន្លែងដេកហើយហើយបើគាត់សូត្របិស្មិលឡាហ៍នៅពេលទទួលទានអាហារទៀតសៃតានថាយើងឡើងមានអាហារទទួលទានហើយចឹងយើងជាអ្នកស្រាមយើងការពារខ្លួនយើង បាទយើងមិនចង់ឲ្យសៃតានទៅផ្ទះបាទយើងទេគឺយើងត្រូវជាប់នៅវិគិតជាមួយអល់ឡោះសូឡាទៅពេលយើងចេញផ្ទះពីផ្ទះទៅពេលដែលយើងជួបផ្ទះហើយក្នុងចំណោមវិគិតហ្នឹងគឺវិគិតជួបផ្ទះហើយវិគិតចេញពីផ្ទះយើងបានរំលឹកការវិសាផ្ដាមុនហើយបិស្មិលឡាហ៍តវ៉ាកាលទូអាឡាឡោះវ៉ាឡាហូឡាវ៉ាឡាកុវ្វតអ៊ីឡាបិលឡាហ៍ហើយថ្ងៃនេះគឺវិគិតពេលជួបផ្ទះគឺបិស្មិលឡាហ៍វ៉ាឡាជនាវ៉ាបិស្មិលឡាហ៍